ចូលរួមសកម្មភាពជាមួយគណៈបកប្រជាហើយទី2គណៈបកប្រជានឹងវាបំរើចិនផតទៀតមិនដល់តែប្រជាទេបំរើចិនអញ្ចឹងគាត់ជឿតតគាត់ទៅយុះយងថាឲ្យអាមេរិកសាជីវអាមេរិកធ្វើបាតកម្មប្រឆាំងខ្ញុំពលខ្ញុំបានលើករឿងនោះគេតែលើមានការបោកស្រ័យច្បាស់ យំបើចង់បាច់និយាយអីលើពីដឹងទេយើងម្នាក់ៗត្រូវជុលដឹងໄឆចេះបកស្រាយខ្លួនឯងច្បាស់ច្បាស់ប្រាណិគលោកអ្នកឬសៅខ្ញុំច្បាស់ទេយើងត្រូវវាយវាមុនអត់មានចាំមើលថាអីគេទីនឹងដកសតិចិត្តពួកឲ្យគ្រប់ត្រួតខ្លួនសានទីអាចនឹងដកសតិចិត្តចាំមើលអត់មានចាំមើលទេយើងដាក់ភួយផ្ដាំទៅវិញឲ្យដកសតិចិត្តយើងនឹងរកអ្នកច្បាស់ អាមេរិកាំងនៅសហរដ្ឋអាមេរិកនេះដាក់បីចុចឈ្មោះលោកកណ្ដឹងជាក់ស្ដែងទីអ្នកដែលហ៊ុននៅសហរដ្ឋអាមេរិកតើមានសេជេតអាមេរិកាំងហើយអ្នកនៅស្រុកខ្មែរមួយចំនួនមន្ត្រីគណបក្សប្រជាធិបតេយ្យមួយចំនួននៅស្រុកប៉ែមានសារៈមានសេជេតអាមេរិកាំងដែរយើងបានកសាងសំណុំរឿងឲ្យនេតិវិធីយើងចឹកឈ្មោះ តែអ្នកនេះបានបំផាត់សន្តិការប្រតិធានរបស់ខ្លួនកាលចូលសង្គ្រាមអាមេរិកអញ្ចឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកត្រូវតែគិតករណីហ្នឹងហើយមើលថាត្រូវបត់សស្តីលោកអ្នកប្រសាស្រីនេះគឺជានេតិជាមួយនឹងខ្ញុំបាទសុកសុគុនហៅជែមសុកដែលធ្វើនៅវេលាព្រឹកថ្ងៃនេះថ្ងៃសុកទេណា អើធ្វើនៅវិលេសព្រឹកថ្ងៃសុខអឺធ្វើនៅវិលេសព្រឹកថ្ងៃសុខទី26ខែវិច្ឆិកាឆ្នាំ2021លោកអ្នកលឺហើយណាណាអាទូរយុះអាទូរយុះក្នុងប្រទេសជាតិ3ចំនួនបានតម្លើងចង្កោមរបស់វាធ្វើឲ្យខ្ញុំធ្វើឲ្យខ្មែរអាមេរិកាំង អឺអឺអតែអោះដែលមិនគ្រប់ត្រួតនៅនយោបាយអឺឬអាងពូចសាសនិងស្អប់អគ្នារបស់អអាទូរយុស៣ចំនួនចំពោះប្រទេសជាតិផិតភ័យយ៉ាងខ្លាំងបាទផិតភ័យយ៉ាងខ្លាំងអឺមុននេះបន្តិចខ្ញុំបានធ្វើសម្ភារៈ ខ្ញុំបានទទួលសម្ភាសជាមួយនឹងវិទ្យុបារាំងអន្តរជាតិស្ដីពីរឿងហ្នឹងហើយខ្ញុំឆ្លើយទៅពីពីចំណុចទេគឺអ្វីដែលបានលើកឡើងហើយបកស្រាយដោយអាទូរយុសចំពោះជាតិ3ចំនួនគឺជាការលើកឡើងដែលគ្មានមូលដ្ឋានច្បាប់ដែលគ្មានមូលដ្ឋានច្បាប់ដែលវាក្រំតែជាការ លើកឡើងបោកស្រាយបំផិតបំភៃកំរៀងកំហែងធ្វើຕົកបោកម្នេញដល់ពលរដ្ឋអាមេរិកាំងមានដើមកំណើតខ្មែរតែប៉ុណ្្នឹងទេចំឡាយទី2របស់ខ្ញុំចំពោះអឺអឺ barang អន្តរជាតិគឺអ្វីដែលកើតឡើងដែលអាតុរយុសចំពោះប្រទេសជាតិ៣ចំនួនវាបានខំប្រឹងធ្វើ វាខំប្រឹងបញ្ចេញចង្កោមរបស់វានោះគឺកូនដាវ2បង្កើតសភាពការដើម្បីកំឲ្យមានអ្នកហ៊ានតាក់តងនឹងប្រទេសកម្ពុជានឹងចំណុច1ចំណុចទី2គឺវាយកពេលនេះដើម្បីអង្គរលុយដាក់ហោប៉ៅពីព្រោះវាអាចបបួលគ្នាអង្គរលុយដើម្បីយកទៅដាក់ឲ្យមេធាវី អញ្ចឹងខ្ញុំសូមជម្រាបឲ្យច្បាស់ថាបើមានមេធាវីណាណាប៉ណ្ដឹងទៅកាន់ជនណាដែលជាខ្មែរកាន់សញ្ជាតិអាមេរិកាំងវាទាល់តែមានដើមចោតមេធាវីមិនមែនដើមចោតទេមេធាវីគឺអ្នកស្မာក្ដីសម័យខ្ញុំគេហៅស្မာក្ដីអ្នកបំរើសេវាកម្ម ខាងនីតិវិធីមេធាវីជាស្មាក្តីដូចនេះអ្នកណាដែលចោតខ្មែរអាមេរិកាំងពីបាត់អ្វីមួយវាតលតែមានដើមចោតអញ្ចឹងខ្ញុំសូមអំពាវនាវឲ្យបងប្អូនដែលគ្រប់តរអទូរយុះ3ចំនួនសូមឲ្យអាសរមរាំងស៊ីធ្វើដើមចោត សុំឲ្យអាសរំរាំងស៊ីដែលជាមេនៃអង្គការនយោបាយជិះសំអប់និងរឹសអើងពូចសះធ្វើជាដើមចោតពីព្រោះវាទោះបីយ៉ាងណាវាជាដើមចោតអញ្ចឹងមេធាវីណាក៏ដោយប្តឹងទៅលើបងប្អូនដែលជាពលរដ្ឋអាមេរិកដើមកម្ណាតថ្មឯងបងប្អូនត្រូវកាត់តុដើមចោតត្រូវតែអាសរំរាំងស៊ី ដែលជាមេអង្ការបកនយោបាយជះសំអប់និងរើសអើងពូជសាសន៍ហើយដូចមិនដាច់បានបងប្អូនត្រូវចាំពីព្រោះវានិយាយច្បាស់ជាលឺទី3វាបបួលគ្នាវាវាយយើងអានឹងដូចដូចคําវាសនាហៅថាវាយមនុស្សអាក្រក់ដល់ផ្ទះអញ្ចឹងវាចាត់ទុកថាបងប្អូនដែលជាពលរដ្ឋអាមេរិកដើមកំណើតខ្មែរ ជាសត្រូវរបស់វាអញ្ចឹងវាវាយយើងអញ្ចឹងដើមចោតវាក្នុងករណីច្បាប់គឺវាជិះដើមចោតវាកាន់សេចក្តីបារាំងវានៅមានរឿងវែងឆ្ងាយទៅទៀតវានៅមានរឿងវែងឆ្ងាយទៅទៀតដែលសូមបងប្អូនយល់ពីផ្លូវច្បាប់ណាបងប្អូនផៃត្រូវហើយខ្ញុំផៃស្មាមណាខ្ញុំធ្លាប់ក្រោបម៉ោង4ព្រឹលហើយក្រោបម៉ោង7វាផៃខាងពេកវាមានការបារម្ភខាងពេករហូតដល់ date ទៅវាជ្រុលតម្លេចរហូតដល់ម៉ោង7តើខ្ញុំទៅងើបមិញហ្នឹងណាខ្ញុំ shop ដល់ម៉ោង3កន្លះហ្នឹងកោកហើយហ่าអញ្ចឹងបងប្អូនឲ្យយល់ដើមចោតគឺអាសរមរងស៊ីអ្នកណាទៀតក៏បានដែរប៉ុន្តែដើមចោតគឺអាសរមរងស៊ីអាហ្នឹងមួយមួយទៀតមេធាវីអាចអាចធ្វើដើមចោតបានទេមេធាវីអាមេរិកកាំងអាចអាចងើបពី date មកយកក្តីមកឲ្យយើងហ៎ហ្នឹងមួយមួយទៀត សូមបងប្អូនជ្រាបនរណាក៏ដោយឲ្យតែចោតពីប័តសញ្ជាតិគឺជាក្តីឋានៈសហព័ន្ធគឺជា Federal Case ហើយអាសំរាំងស៊ីវាយល់ឃើញថាវាប្រកែកាលណាក្តី តាក់តងនឹងសញ្ជាតិគឺតាក់តងនឹងធម្មមនុស្សភាព the can citizenship constitutionality of a person a us person meaning a a green card holders living permanently in united state temporary in united state or a naturalized citizen អញ្ចឹងករណីហ្នឹងករណីក្តីហ្នឹង បាវិរមានវាជា federal case ហើយកាលណា federal case បងប្អូនដែលជាពលរដ្ឋអាមេរិកកាន់សេចក្តីខ្មែរត្រូវធ្លាក់ទៅក្នុងការការពាររបស់ constitution มันខ្វះទេមេធាវីខាងរដ្ឋធម្មនុញ្ញมันខ្វះទេអត់ចាញ់លុយមកសេនទេសុខស្ដីមកទៀតអត់ចាញ់លុយមកសេនទេ it's a free legal aid society in america providing you with legal protection on your constitutional right អត់មានពិបាកភ័យខ្លាចអស់លុយមិនសែនទេពីព្រោះវាជា federal case ប្រសិនបើប្រព័ន្ធយុតិធធម៌សហរដ្ឋអាមេរិកឲ្យអាសសម្រងសិទ្ធិបារាំងមកផ្ដាំងរឿងសិទ្ធិរបស់ពលរដ្ឋអាមេរិកកាំងបាន នេះគឺជារឿងមួយដែលប្លែកជាទីបំផុតតែអត់ដែលមាននៅក្នុងនីតិប្រវត្តិសាស្ត្រណានៃសហរដ្ឋអាមេរិកណាដែលជារឿងមួយដែលអត់មាននៅក្នុងនីតិប្រវត្តិសាស្ត្រនីតិសាវតានៃសហរដ្ឋអាមេរិកពលគឺវាអត់ដែលមានករណីដែលអាចជន់ជាតិបារាំងវាមកប្តឹងតកសាជីវជន់ជាតិអាមេរិកទេ ប្រសិនបើវាមានរឿងអញ្ចឹងអញ្ចឹងវាក៏ជារឿងមួយប្លែកខ្ញុំមិនខ្ញុំមិនថាវាមិនមែនទេបើថាវាបើវាមានវាជារឿងមួយប្លែកណាហើយបើសិនជាមានខ្មែរណាមួយដែលនៅក្នុងអង្គការនយោបាយទុច្ចរិតរបស់វាដែលជាខ្មែរនៅសហរដ្ឋអាមេរិកហើយដឹងបងប្អូនពលរដ្ឋអាមេរិកដើមកំណើតខ្មែរ អាដើមចោតហ្នឹងវាមានវាមាន political affiliation វាមាននេននេការនយោបាយវាគឺវាជាអ្នកនៅក្នុងអង្គការអតុរយុចំពោះជាតិ3ជំនាន់ឈ្មោះសំរងស៊ីណាណាអាហ្នឹងចឹងណាអរទេសចៅអើយនិយាយឲ្យវាមាននិយាយឲ្យវាសบายចិត្តទេចៅចៅខ្មែរហានខ្មែរឈ្នះអឺចាតើតามពងភ័យចៅ តាអត់អាចកាច់បានទេចំពោះមុខអ្នកដែលមកមកពំផិតភ័យតាតាកំពុងភ័យចាតាភ័យសម្បังណាតាដេកអត់លក់ទេក្រោកម៉ោង7តាសក់ដងក្រោកម៉ោង3ជាងចិត្តភ្លឺបាទដល់ក្រោកម៉ោង7អញ្ចឹងអ្នកណាក៏ដោយដែលជាសមាជិកសមាជិកានៃអង្គការនយោបាយទុច្ចរិតជះសំអប់ឬអាងពូចសះដឹកនាំដោយអសរមរាំងស៊ីកញ្ញាជាតិបារាំងគឺត្រូវតែមាននិន្នាការនយោបាយឲ្យ ហើយនឹងទេកានយោបាយនេះគឺទាក់ទងនឹងអង្គការនយោបាយបោះអសសំអ្នកស៊ីដែលបានមកលួចលុយក្បត់ពុនដាសហរដ្ឋអាមេរិកពី95មកដល់2021អានឹងជាខេមួយដែលអូសបន្លាយឲ្យវែងហើយលុយរອບលៀនលុយរອບលៀនបងប្អូនហើយយើងមានមេធាវីដែលអាចយកក្តីនឹងដល់អត់គេលុយទេពីព្រោះកាលនោះក្តីនឹងឈ្នះលុយរອບលៀនត្រូវបងមកឲ្យសហរដ្ឋអាមេរិក គេកាត់បងថ្លៃមេធាវីដូច្នេះបងប្អូនទី1បើវាហ៊ានហៅបងប្អូនឡើងតុលាការណាបងប្អូនអត់មានចាញ់លុយមកសេននេះ Legal Aid Society Protect Your Civil Rights នៅសហរដ្ឋអាមេរិកបងប្អូនមិនបាច់តាកតងអង្គការណាតាកតងអង្គការ NAACP ខ្ញុំសួរគេឲ្យ NAACP គឺជាអង្គការធានាសិទ្ធិសេរីភាពរបស់ជនជាតិអាមេរិកខាងស្បែកខ្មៅ ហើយនឹងស្បែកដែលមិនមែនសណាគេហៅថា National Association of the Color People ណាណា for the advancement of the color people N W A C P N A A C P អង្គការនឹងមានមេធាវីរាប់មិនអស់ទេនៅសហរដ្ឋអាមេរិកជាអង្គការធំសម្រាប់ minority អង្គការនឹងជួយបងប្អូនមេធាវីគ្រប់បែបយ៉ាងហើយអង្គការនឹងមានសម្ព័ន្ធមេធាវី បតិទៀតបើតាក <vibrating minorities> ់ទងរឿង <Aubain> បុនដាដែលអង្គការនយោបាយទុច្ចរិតដឹកនាំដោយអាសាមរងស៊ីមកលួចពន្ធអាមេរិកមកលួចលុយពីសហរដ្ឋអាមេរិកណា tax fraud tax evasion criminally committing and collecting money without authorization and permit on the sovereign territory of United State អានោះគឺជាលុយអញ្ចឹងអង្គការបុនដានៅសហរដ្ឋអាមេរិក the internet Internal Revenue Service នៅសហរដ្ឋអាមេរិកគេចូលចាត់ប្រមូលលុយអញ្ចឹងអាអង្គការដែលដឹកនាំអាសមរងស៊ីហ្នឹងទោះបីវាបាត់ប៉ៈវាក៏ដោយក៏អាសមរងស៊ីត្រូវបង់ពន្ធឲ្យអាមេរិកពេលព្រោះប្រមូលលុយរອບលៀនពីឆ្នាំ95មកផ្ោះតាងអស់ហ្នឹងមានគេប្រមូលទុកទៅដែរពីព្រោះវាកាន់សោមសបត់សម្ញែងគ្នាវាមានប្រអប់ដាក់អង្គទេសលុយគ្រប់រ៉ាលីទាំងអស់គឺធ្វើឡើងកើតឡើងនៅលើទឹកដីអាមេរិក វាលួចលុយអាមេរិកអាជនទុច្ចរិតហ្នឹងអាអង្គការទុច្ចរិតហ្នឹងវាលួចលុយអាមេរិកហ៎បងប្អូនអញ្ចឹងទី1បងប្អូនត្រូវតែផេកបងប្អូនត្រូវតែប្រាប់តំណាងរាជប្រាប់សមាជិកអាមេរិកថាបងប្អូនមានការភ័យព្រួយពីព្រោះអង្គការនេះវាជាអង្គការពែកកណ្ដាលភេរវកម្មហើយមេដឹកនាំអង្គការនេះអង្គការនយោបាយនេះគឺអាសនរងស៊ីដែល បំផិត២0អានឹងគេហៅថាភេរវកម្មលឺសតិអារម្មណ៍ណាគេហៅថាសៃកូ terrorism ដែលសហរដ្ឋអាមេរិកគេរៀបបញ្ចូលនៅក្នុងភេរវកម្មអញ្ចឹងបងប្អូនត្រូវយកបិចកាត់តុតែហើយអង្គការដែលជួយក្តីបងប្អូនបើមានគឺអង្គការ NACP នឹងអង្គការនឹងមួយហើយមានរប ពាន់អង្គការតន្ត្រីទៀតពេលពោះសំបីតក្មួយស្រីខ្ញុំក្មួយប្រសាខ្ញុំក៏ជា top human rights lawyer នៅស្រុកអាមេរិកដែរអាមេរិកអាមេរិកអសណាជា top human rights lawyer នៅស្រុកអាមេរិកមួយថ្ងៃមួយថ្ងៃឡើងក្បាលហោះទៅជួយដោះស្រាយបញ្ហាសិទ្ធិនយោបាយសិទ្ធិអីវាអត់មានរឿងអីដែលដែលដោះស្រាយបានដែរ អានឹងគឺជាចំណុចណាបាទយក saying theory នឹងមកក៏ដោយបើសិនណាជានិយាយអំពី சை បគុកជាមួយនឹងហ៊ុនសែនហើយខុសច្បាប់ saying theory ទៅនោះនៅសក់ខ្មែរក៏ខុសច្បាប់អសរមរងស៊ីវាយក្បិនចូលសភាក៏ខុសច្បាប់អញ្ចឹងអសរមរងស៊ីវិកាន់ចិត្តបារាំងតាំងតើនៅក្នុងសមាជិករបស់អសរមរងស៊ីក៏មានខ្មែរអមេរិកដែរចូលរត់សភានៃជន់ផ្ដាច់ការក៏ខុសច្បាប់ដែរ អានឹងបើវាចង់បង្រឹកសក្តីតាមរបៀបផ្លែក្រហមកាច់តំពាំងខ្មាំងស ай តកិច្ចអ្នកដែលនោះនៅប្រទេសកម្ពុជាជាសញ្ជាតិអាមេរិកក៏ខុសដែរប៉ន្តែវាអត់មានច្បាប់ខុសអញ្ចឹងនាងសេងធីរីដែលជាអ្នកច្បាប់នោះឲ្យអញ្ជើញមកឲ្យអញ្ជើញមកឲ្យអញ្ជើញមកជួយកាងក្តីគម្រាមកំហែងទៅ Don't forget that ណា First Amendment of the constitution of united states of america na the citizens of the free world not to be intimidated by terror by psycho terrorist បើសេងជេរីយកឃើញថាចង់មកអញ្ជើញមកព្រោះបានជួបគ្នាអាថ្មនឹងថ្មបានជួបគ្នា if she think that she knows the law បោះតាំងទីលឺសូថាជាប់បាហើយមិនដែរឃើញប្រាក់ទីមកប្រាក់ទីឲ្យវាលោយ អត់ទៅជាវិរៈនារីទៅបើសេនធេរី JD នៅស្រុកអាមេរិកលឺថាជាប់ប่าដែរចង់មកវិញដើម្បីការពារអសម្មរងស៊ីខ្លួនឯងសេនធេរីនឹងក៏ត្រូវតែដឹងណា Her person residing in Cambodia for many years បើប្រទេសកម្ពុជានឹងវាក្តោបក្តាប់ដោយ totalitarian regime sanitary มันអាចរសនៅបាននៅក្នុងប្រទេសហ្នឹងឯងអាហ្នឹងគឺជាមូលហេតុយ៉ាងសាមញ្ញបំផុតហើយអង្គការនយោបាយទុច្ចរិតដឹកនាំដោយសមរងស៊ីมันអាចវាយក្បិនចូលសភាហើយសហការជាមួយនឹងអឺគណៈបពាជាជននឹងលោកហ៊ុនសែនតាំងពី93មកទេណាហើយផោះតាងមួយទៀត anti collusion គឺមានគ្រប់គ្រាន់ដែលសំរងស៊ីនឹងអង្គការប៉របស់វានឹងសហការខ្សែបគប់ជាមួយនឹងគណៈបកប្រជាជននឹងហ៊ុនសែនអញ្ចឹងវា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 គ្មានទៅទោសទៅអីតែពលរដ្ឋអាមេរិកនឹងវាត្រូវខុសទេវាត្រូវខុសអាមនុស្សទៅខ្សែបគប់ជាមួយហ៊ុនសែនអាហ្នឹងបើសិនជាខុសហ្នឹងខ្ញុំនិយាយអញ្ចឹងណាទេណាឥឡូវខ្ញុំចូលទៅដល់ការបញ្ញល់ដតីដតីទៀត តាមបៃអោកអ្នកបានយល់ណាណាណាខ្ញុំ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  តែកម្ពុងតែបង្កការផ្ទៃខ្នាតបានលើកយកអវ័យដែលវាហៅថាច្បាប់3ដងឯងវាលើកមក3ដងឯងអវ័យដែលហៅថាច្បាប់វាមិនមែនជាតួច្បាប់ទេវាជាលក្ខខណ្ឌច្បាប់បងប្អូនឲ្យយល់អវ័យដែលវាបានលើកឡើងពី n 400ពីករណីនេះនេះដែលវាយកមកដាក់នៅក្នុងទំព័រ Facebook របស់វាគេហៅថាទម្រង់ការលក្ខខណ្ឌច្បាប់ ទម្រង់ការលក្ខ័ណច្បាប់បងប្អូនដាក់ពាក្យធ្វើអីមួយវាមានទម្រង់ការច្បាប់តែគេហៅលក្ខខណ្ឌគេឲ្យយើងឆ្លើយ yes no yes no yes no អូខេទម្រង់ការច្បាប់នេះគេហៅជាចេតជាទម្រង់ការវាមិនមែនច្បាប់មួយទាំងមូលដែលសម្រាប់អនុវត្តលើក#"រណីមួយទេអញ្ចឹងឲ្យតែវាយកមកបកស្រាយមកបកប្រាយគឺជាទម្រង់ការនៃលក្ខខណ្ឌច្បាប់ ដែលតេកតងអំពីបកលដែលពុំតមានបានចូលសេចក្តីធ្វើណាហើយរឿងសច្ចាប្រានិធានសច្ចាប្រានិធានអត់មានអីតេកតងនិងអអ្វីវាបកស្រាយទេណាវាបកស្រាយដោយមូលបង្កាច់ខ្ញុំចូលសេចក្តីខ្ញុំធ្វើសច្ចាប្រានិធានខ្ញុំដឹងច្បាស់ខ្ញុំដឹងច្បាស់ថាខ្ញុំធ្វើសច្ចាប្រានិធានដូចមួយដាច់ អូខេនៅពេលខ្ញុំតតួលសញ្ញាប័ត្រសិញ្ជាតិខ្ញុំក៏ដឹងច្បាស់ហើយមុននឹងតតួលសញ្ញាប័ត្រសិញ្ជាតិតំណាងក្រសួងយុត្តិធម៌គេបញ្យលគេចំណាយពេលប្រហែលជា5នាទីឬក៏6នាទីគេបញ្យលមនុស្សមុននឹងគេលើកដៃឲស្បល់អូខេគេបញ្យលអស់ហើយគេបញ្យលសពកគេបញ្យលតាំងពីសិញ្ជាតិអាមេរិកាំងមិនហាមឃាត់ឲ្យបុគ្គលដែលຖືសិញ្ជាតិទូតពលនីយកម្មនឹងបោះបង់ចោលប្របិយនេះ តម្លៃគ្រួសារទម្លាប់បែបបត់និងចតបច្ច័យទម្លាប់របស់ខ្លួនទេពលគឺយើងធ្លាប់ស៊ីបាយស៊ីបាយយើងធ្លាប់ស៊ីបបរស៊ីបបរយើងធ្លាប់ស៊ីអង្ករស៊ីអង្ករយើងធ្លាប់ស៊ីនំប៉័ងស៊ីនំប៉័ងអត់មានដូរទេយើងធ្លាប់ពាក់អាយសមីពាក់ខោស្លៀកខោចៅយើងមិនចាំបាច់ដូរទេយើងធ្លាប់ថ្វាយសង្គមពុទ្ធសាសនាយើងបន្តធ្វើតទៅទៀតហើយយើងធ្វើប៉ុនភ្ញុំប៉ុនផ្កាប៉ុនកឋិនឬក៏ប៉ុនដោះគ្រួសារ អ្វីដែលជាវត្តធម៌ជាប្រពៃនេះជាតម្លៃសាសនាជាសម្ព័ន្ធមេត្រីភាពក្នុងសាសនាសម្ព័ន្ធមេត្រីភាពក្នុងក្រូសាសាការស្លៀកពៈអិរិយាប័តដើរហ่าចាត់កំណត់ការធ្វើសញ្ជាតិតពណិយកម្មមកកាន់សញ្ជាតិជាពលរដ្ឋអមេរិកអត់មានត្រូវតម្រូវឲ្យដូតទេបន្តមកទៀតអត់មានតម្រូវឲ្យបោះបង់ចោល ឈប់ទទួលស្គាល់មេតភូមិឬបិតភូមិរបស់ខ្លួនទេណាអត់អត់មានតម្រូវការរឿងហ្នឹងទេសហរដ្ឋអាមេរិកមានគុណធម៌បុគ្គលដែលคล้ายទៅជាពលរដ្ឋអាមេរិកគឺជាឆ្នាំមួយដ៏ធំគឺជាថ្លាងមួយដ៏ធំណាឆ្នាំមួយដ៏ធំថ្លាងមួយដ៏ធំខ្ទះមួយដ៏ធំដែលពູ່ពេញតែដោយពហុជាតិប pintu និងពហុ ជាតិកំណើតសហរដ្ឋអាមេរិកមានពហុជាតិកំណើតតាមរបៀប origin of nationality ជាង200យ៉ាងចំណែកពហុជាតិពន្ទុអាចមានពី800ទៅ1000យ៉ាងពូលគឺស្អូចស្ទៀងគួយស្រែកែភ្នងណាអានឹងគេហៅថា ជាតិពន្ធុតូចតូចមានរបដល់តពាន់ជាតិពន្ធុដែរមកប្រជុំនេះរបស់នៅសហរដ្ឋរីឯជាតិពន្ធុតាមសញ្ជាតិមានដូចជាជាតិដើមកំណើតខ្មែរដើមកំណើតថៃដើមកំណើតវៀតណាមដែលមាននគរៈភាពរបស់ខ្លួនគេហៅថា nationality origin និងមានជាង200ខ្ញុំមិនដឹងមានប៉ុន្មានទេខ្ញុំនិយាយថាមានជាង200អញ្ចឹងនៅមុនពេលយើងស្បត់ទទួលសញ្ញាបត្រសញ្ជាតិគឺគេប្រាប់យើងតំណាងក្រសួងយុទ្ធសាស្ត្រ បាននិយាយប្រាប់យើងថាគេអត់ឲ្យយើងលះបងទេគេក្រន់តែប្រាប់យើងណាគេក្រន់តែប្រាប់យើងថាបើយើងជាអ្នកអង្គម្ចាស់ជាព្រះអង្គម្ចាស់ជាសុលតង់ជាស្អាឬក៏ជាស្អីដែលជាគេហៅថាឋានៈរូបវ័ន្តនៅក្នុងសង្គមយើងពេលយើងមកកាន់សង្ជាតិ គេអត់ទទួលស្គាល់ថាយើងជាព្រះអង្គម្ចាស់អីទេយើងអាចឲ្យគេហៅយើងព្រះអង្គម្ចាស់បើមិនគេច្រ சொ កចាត់ហៅតែការដែលយើងជាអ្នកអង្គម្ចាស់ជាព្រះអង្គម្ចាស់អីហ្នឹងដោយជាតិកំណើតយើងពីស្រុកខ្មែរមកបើអ្នកណាគេហៅក៏ហៅប៉ុន្តែច្បាប់អត់ចាត់ទុកថាជានេះទេយើងនៅក្នុងចំពោះមុខច្បាប់ឋានៈជាព្រះអង្គម្ចាស់ឬអ្នកអង្គម្ចាស់អត់មានទៀតទេ អត like ់មានទេទេបន្តែបើមានអ្នកណាគេហៅយើងគេស្ប្រះយើងថាជាព្រះអង្គម្ចាស់ជាដ៏ម្ចាស់ច្បាប់អត់មានហាមទេនឹងច្បាប់របស់អាមេរិកហ្នឹងគឺគេបញ្យលច្បាស់អញ្ចឹងគេបញ្យលច្បាស់អញ្ចឹងណាណាណាអាទលផាយ៉ានិយាយតက်តက်អញ្ចឹងបើតាមចិត្តវិជាមានបញ្ហាផ្លូវចិត្តមានបញ្ហាផ្លូវចិត្តកូនតាកំពុងមានបញ្ហាផ្លូវចិត្តពីព្រោះសំរងស៊ីជាភេរវ ជាអង្ការភេរវកម្មដែលវាយប្រហារលើសន្តិរម្យបតាអញ្ចឹងចៅឯងជួយធ្វើស�ស្ស័យបានទេចៅឯងជួយទៅសរសព្ទជាភាសាអង់គ្លេសមួយថាចៅឯងសង្កេតឃើញតាកំពង់ភ័យបានទេចៅតើបាននេះចៅតល់ផាយ៉ាឥឡូវនេះចៅដឹងទេតាកំពង់មានជំងឺមានសក្តីរំធាត់ផ្លូវចិត្តដោយ সাই កូថេររ៉ իս ណា সাই កូថេរីគឺភេរវក ដែលកុំប៉ុន្តែវៃបហាលើសតិរំបតាចៅជួយធ្វើសះស្បាយបានទេចៅអសូមសំបុត្រសរសេរសំបុត្រដាក់ inbox តាជាភាសាអង់គ្លេសថា I observe that Mr James Sok Sok Sekun ណ uh, ា suffering mentally by the cyber terrorist attack cyber terrorist is terrorizing Cambodian American and I can see that uh, Mr James Sok Sok Sekun is being fearful by Mr Samrang Si and his hate and race is go អាយចោះហាត់លេខាផ្ដាច់ឯដៃផងជួយបានណាខ្មែរខ្មែរហៀនខ្មែរឈ្នះបងប្អូនជួយចាំណាខ្មែរហៀនខ្មែរឈ្នះបើចូលក្នុង show ខ្ញុំហើយខ្ញុំអត់ឃើញសម្បត្តិហ្នឹងខ្ញុំប្រាប់ឲ្យបងប្អូនដឹងថាខ្មែរហៀនខ្មែរឈ្នះគឺពិតជាយកចិត្តទុកដាក់ពីជីវភាពខ្ញុំនេះតល់ផាយាតាជួយតាបានទេកូនជួយធិសសម្បត្តិឲ្យតាមួយតាត្រូវការសម្បត្តិរាប់ម៉ឺនដើម្បីយកមកអបអរថាំ ការពៀខ្លួនតាជួយតាផងតាមពងភ័យសម្បើមកបងអូខេតាមពងភ័យណាបងប្អូនជួយចាំគាត់ឈ្មោះຕົកតលផាយាណាជាអ្នកជំនាញខាងផ្លូវចិត្តមើលដឹងរឿងផ្លូវចិត្តអញ្ចឹងជួយបាទចាំសេឲ្យតាផងអូខេអូខេអរគុណណាស់ចាយណាអរគុណណាផាយាអូខេបន្តទៅទៀតនៅពេលយើងចូលសេចក្តីហ្នឹងគឺគេពន្យល់យើងអញ្ចឹងណាគេពន្យល់យើងណា រីអែពាកសច្ចាប្រាណិធិនវាតេតងទៅលើរឿងមួយតែសំខាន់ទី1គឺយើងទទួលស្គាល់រដ្ឋធម្មនុញ្ញនៃសហរដ្ឋអាមេរិកជាច្បាប់កម្ពូលនៃរដ្ឋហើយយើងនឹងការពារគ្លំភារដ្ឋធម្មនុញ្ញនោះពូលគឺអវ័យដែលតតៃនៅក្នុងរដ្ឋធម្មនុញ្ញយើងទទួលស្គាល់ហើយយើងការពារបន្តមកទៀត យើងធ្វើសាជាប្រនធានចំពោះមុខกระทรวงយុត្តិធម៌ថានៅក្នុងពេលវេលានាដែលสหរដ្ឋអាមេរិកជួបប្រតែងនឹងថៃយនរាយឬសឹកសង្គ្រាមយើងត្រៀមខ្លួនស្ម័គ្រចិត្តនិងបំពេញករណីយកិច្ចកាតព្វកិច្ចភារកិច្ចដើម្បីការពីប្រទេសអាមេរិកនិងផលប្រយោជន៍របស់អាមេរិកក្នុងឋានៈ ជាកងតបឬក្នុងឋានៈជាជនស៊ីវិលអានឹងសំខាន់ណាស់ពលគឺអ្នកដែលចូលសេជជាតិនឹងបដាញ្ញាការពីអាមេរិកលឺករណីកិច្ចកាតព្វកិច្ចភារកិច្ចការពីនៅក្នុងសន្តានខ្លួនជនស៊ីវិលឬក៏ជាកងតបអានឹងគឺទី2សំខាន់ហើយពេលលើមកគឺគោរពច្បាប់រដ្ឋធម្មនុញ្ញហើយការពី អញ្ចឹងកាលណាអសរម្រងស៊ីនឹងក្រុមទុច្ចរិតវាវាយមេត្រាទី1នៃនៃនៃរដ្ឋធម្មនុញ្ញវាត្រូវប៉ឹងមេធាវីខាងផ្លូវរដ្ឋធម្មនុញ្ញឲ្យមកការពារយើងសារដ្ឋអាមេរិកគឺហួងហែងប្រជាជនអាមេរិកហួងហែងប្រក annt ការពារក្តាប់ជាប់នៅដៃនៅសិទ្ធិធម្មនុញ្ញរបស់ខ្លួន វាជាវាជាសិទ្ធិដែលមិនអាចបោះបង់បោចោលបានជាដាច់ខាតនៃពលរដ្ឋអាមេរិកគឺសិទ្ធិសេរីភាពដែលបានចែងក្នុងរដ្ឋធម្មនុញ្ញហ្នឹងអញ្ចឹងណាឲ្យច្បាស់អញ្ចឹងអញ្ចឹងសច្ចាប្រណិធានគឺតកតងនឹងរឿងហ្នឹងអូខេឥឡូវសំយោគសិនខ្ញុំដកលើកដោះស្រាយជូនបងប្អូនអឺអឺ អំពីភាពសម្យោគនៃច្បាប់ពីព្រោះអាទូរយុះក្នុងប្រទេសជាតិខ្មែរ៣ជំនាន់វាបានមូលបង្កាច់ខ្លឹមសាររបស់ច្បាប់អញ្ចឹងអង្គការនយោបាយទុច្ចរិតជាសម្អបនឹងរើសអាយពុយសាសហ្នឹងវាមូលបង្កាច់អឺខ្លឹមសារនៃច្បាប់អញ្ចឹងណាអឺអញ្ចឹងគឺសម្យោគ អំពីច្បាប់ផ្សេងសម្យោគយ៉ាងម៉េចពលរដ្ឋអមេរិកាំងដែលធ្វើសញ្ជាតិតុពលនីយកម្មដែលបានកាន់សញ្ជាតិអមេរិកាំងឯដើមកំណើតនៅបរទេសអាចបាត់បង់នៅសញ្ជាតិរបស់ខ្លួនបានតែក្នុងទោសមួយគាត់ណាអាចបាត់បង់សញ្ជាតិរបស់ខ្លួនបានតែក្នុងទោសមួយគាត់គឺទោសក្បត់ជាតិ គឺទោសក្បត់ជាតិហ្នឹងបាត់បង់សញ្ជាតិតែក្រោយពីវិនិច្ឆ័យទោសថាឃើញខុសគឺគឺបាត់បង់សញ្ជាតិតែគេមិនមែនត្រឹមតែដកសញ្ជាតិទេគឺគេចាប់ដាក់គុកអស់មួយជីវិតគឺទោសក្បត់ជាតិទោសក្បត់ជាតិមានទូយ៉ាងដូចតទៅបំរើការជាភ្នាក់ងារចារកម្មបរទេស មកលួចការសងាត់សហរដ្ឋអាមេរិកទូក្បត់ជាតិបំរើអង្គការនយោបាយបរទេសដោយអ្នកស្លៀកពាក់ខោអាវត្រីនៅក្នុងអង្គការនយោបាយអសរញ្ញស៊ីនេះអាចបើហ៊ានក្តងក្តាំងប៉ះអាមេរិកអាចត្រូវឈុនយាសិតអាចត្រូវអាចឈុនយាសិតដែលជាប់គុកមួយជីវិតណាទូក្បត់ជាតិគឺបុគ្គលទាំង lain ណា ដែលកាន់សញ្ជាតិអាមេរិកហើយធ្វើជាភ្នាក់ងារសម្ងាត់បម្រើការងារដើម្បីលួចយកការសម្ងាត់របស់ប្រទេសជាតិអាមេរិកទៅឲ្យអង្គការនយោបាយឬចារកម្មបរទេសនិងទូក្បត់ជាតិបុគ្គលដែលកាន់សញ្ជាតិអាមេរិកទាំង lain ណាដែលទៅបម្រើក្នុងកម្លាំងប្រដាប់អាវុធណាកម្លាំងប្រដាប់អាវុធអង្គការបរទេស ដែលកម្លាំងប្រដាប់អាវុធនោះត្រូវបានចុះក្នុងបញ្ជីភេរវកម្មពលគឺអង្គការប្រដាប់អាវុធហ្នឹងគេចាត់តុកតាជាអង្គការភេរវកម្មហើយសេអ្នកកាន់សន្តិភាពអាមេរិកហ្នឹងទៅបម្រើនៅក្នុងអង្គការហ្នឹងក្បត់ជាតិជាអានេមីកម្បត្តិទាំងក្បត់ជាតិណាត្រូវត្រូវជොបតូហើយត្រូវកាត់ក្តីនឹងទោះក្បត់ជាតិបន្តមកទៀតណា ប <cin stereotype and motorcycle> uh, ុគ្គលដែលកាន់សេចក្តីអាមេរិកណាទៅបំរើឲ្យអង្គការនយោបាយបរទេសណាដែលសហរដ្ឋអាមេរិកចាត់តុកដាក់ក្នុងបញ្ជីខ្មៅឬក៏ចាត់តុកថាជាជាអង្គការដែលបំផ្លិចបំផ្លាញអាមេរិកហើយគេរកឃើញថាបុគ្គលហ្នឹងបំរើនយោបាយ ដែលប៉ះពាល់ដល់សន្តិសុខជាតិអាមេរិកមិនមែនសម្យោគកាច់តម្ពាំងខ្មាំងស ай តកាច់ទេគឺទាល់តែមានផោះតាជាក់ស្ដែងទើបអាចចូលទៅក្នុងលក្ខណៈកបតជាតិដូច្នេះលក្ខណៈកបតជាតិហ្នឹងគឺកម្រណាស់គឺកម្រយកមកលៀបពណ៌យកមកដាក់ផ្លាកយកមកបំផិតបំភៃប្រជាពលរដ្ឋអាមេរិកដោយខ្ញុំនិយាយចឹងអាអង្គការទូរយោ Jessam up និងរើសអង្គពុយសាសដឹកនាំដោយអតូរយុសចំពោះប្រទេសជាតិខ្មែរ៣ជំនាន់ឈ្មោះសំរងស៊ីបានប្រើទ្រឹស្ដីខ្មែរ្ហមគេហៅថាកាច់តំពាំងខ្មាំងស ай តកិច្ចកាច់តំពាំងខ្មាំងស ай សេចយើងកាច់តំពាំងមួយស្លោទៅយកទូសយើងជាខ្មាំងស ай តកិច្ចដើម្បីយើងស្លាប់ចោលអាហ្នឹងគេហៅថាជាទូសដែលខ្មែរ្ហមធ្វើពី75 79អញ្ចឹងសម្យក តាមបែបក្រមហមកាច់តម្ពាំងខ្មាំងសេដ្ឋកិច្ចអត់ប្រើបានទេនៅអាមេរិកប្រទេសអាមេរិកជាប្រទេសលោកសេរីជាប្រទេសធម៌មនុស្សភាពជាប្រទេសដែលផ្ដល់សិទ្ធិសេរីភាពក្នុងជ្រើសនឹងការបញ្ចេញមតិអត់ទទួលស្គាល់ហើយអត់យកអឺលបាច់កាច់តម្ពាំងខ្មាំងសេដ្ឋកិច្ចហ្នឹងយកមកប្រើទេ អាទូរយុះចំពោះប្រទេសជាតិខ្មែរឈ្មោះសំរងស៊ីដឹកនាំអង្គការនយោបាយជាសម្បោពនិងជាអង្គការនយោបាយឬអាងពុយសះបានយកដើមបានយកអាល្បិចកលពឹសពុលដែលខ្ញុំហៅកាត់ថាកាច់គម្ពាំងខ្មាំងស ай តិកិច្ចនឹងមកប្រាឧទាហរណ៍វានិយាយថាឧទាហរណ៍ខ្ញុំអត់លើកចាំចាំជូនមានបងប្អូនកាន់សេចក្តីអាមេរិក ប anyway, ័ណ្ណមានប័ណ្ណសមាជិកភាព CPP មានប័ណ្ណសមាជិកភាព CPP ណាណាដូចជាវាកំពុងតែផ្សាយបំផុត2ភាមានប័ណ្ណហ្នឹងណាតាមទฤษฎីពឹសពុលរបស់អសរមរាំងស៊ីកាច់តម្ពាំងខ្មាំងស ਾਇ តកាច់គឺសមាជិកភាពប័ណ្ណសមាជិកភាព CPP ហ្នឹង គឺនឹងមានទូសដកសេចក្តីអត់ទេអត់ទេអត់មានទេអត់មានទូសដកសេចក្តីទេតែដកហើយបងប្អូនចាំបើកគ្នាជើលទៅមុខទៀតបងប្អូនកុំកុំបងប្អូនមានតាំងបាត់តាណាបងប្អូននឹងឃើញបងប្អូនដឹងថាវាភូតតាំងពី93មកហើយជិត30ឆ្នាំហើយវាភូតប៉ុន្តែបងប្អូនចាំមើលវាភូតទៀតឥឡូវហ្នឹងឧទាហរណ៍ថាបុគ្គលម្នាក់ ជាពលរដ្ឋអមេរិកាំងឲ្យមានសបានសមាជិកភាពគណៈប្រជាជនតែគេដកសិទ្ធិទេអត់ហ្មិចបានអត់ហ្មិចបានអត់ពីព្រោះពីឆ្នាំ92មកគណៈប្រជាជនបានកាយប្រែលក្ខណ្ឌិកៈរបស់ខ្លួននៅខេកកញ្ញាឆ្នាំ92ខេកកញ្ញាឆ្នាំ1992គណៈប្រជាជនបានបានដូរលក្ខណ្ឌិកៈ មកជាគណៈបៈមិនមែនគុំនេះណាណាណាអឺតលផាយាអឺតាអត់មានប្រកានចៅណាតាពឹងចៅឲ្យជួយតាតាពេលព្រោះចៅ៨៧ហ្នឹងចៅអាចដឹងថាតាមាន៨៧ហ្នឹងដូច្នេះតាសារភាពថាតាមានការរំធាត់ក្នុងចិត្តជួយតានៅកូនមានមានក្តៅអីតាណាព្រោះចៅឯងគោរពតាតាបាទ បាននៅចិត្តវិញតាលើកちゃうឯងធ្វើជាជីតារបស់តាវិញពីព្រោះちゃうឯងប៉កែអញ្ចឹងបើពលរដ្ឋអាមេរិកកាំងដើមកំណើតខ្មែរណាមានបានសមាជិកភាពគណៈប្រជាជនតើត្រូវដកសិទ្ធិទេអត់ទេពីព្រោះពីខែកញ្ញាឆ្នាំ1992គណៈប្រជាជនបានកែប្រែលក្ខន្តិកៈនយោបាយរបស់ខ្លួនជាបកនយោបាយមិនមែនគំនេះ ហើយចាប់តាំងពីការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយនឹងអាមេរិកាំងដាក់ទូតនៅកម្ពុជាសហរដ្ឋអាមេរិកអត់បានប្រកាសដាក់គណៈបពវជាជនជាបកកុម្មុនិស្តទេអត់បានដាក់គណៈបពវជាជននឹងជាបកកុម្មុនិស្តទេអញ្ចឹងតាមផ្លូវច្បាប់និងផ្លូវការទូតมันបានដាក់គណៈបពវជាជនជាអង្គការនយោបាយកុម្មុនិស្តទេបើมันបានដាក់ទេ បាល់រត់អាមេរិកាំងដែលមានសមាជិកបានសមាជិកភាព CVP អត់មានជាប់ទោសទៅដកសិទ្ធិគេទេឥឡូវខ្ញុំសំសួរបងប្អូនយល់ចំណុចហ្នឹងឯងខ្ញុំបញ្យល់តទៅទៀតខ្ញុំរីរីនឹងបញ្យល់ណាយល់ឯងយល់ចំណុចហ្នឹងឯងយល់ឯងបងប្អូនយល់ឯងបាទខ្ញុំសំសួរបងប្អូនខមមិនខ្ញុំតិចមើលបងប្អូនយល់ឯងយល់ចំណុចហ្នឹងឯង ណ <chat> ាប្រសិនបើពលរដ្ឋអាមេរិកកាំងដើមកំណត់ខ្មែរឲ្យមានបੰងហ្នឹងណាឲ្យត្រូវការទទួលការចោតប្រកັນឲ្យដកសេចក្តីដកអត់បានទេពីព្រោះគណៈបពាជាជនអាចត្រូវបានចុះបញ្ជីក្នុងនយោបាយសហរដ្ឋអាមេរិកថាជាបកគមនីទេឥឡូវពាកមួយម៉ាត់ទៀតដែលអាទូរយុសចំពោះប្រទេសជាតិ3ជំនាន់សំរងស៊ីមកមកកែកលៃថា គណៈបពាជាជនជា totalitarian ជា totalitarian a political organization ប្រជាពិតសាខ្មែរថាជាបកនយោបាយ totalitarian គឺផ្ដាច់ការដំបងបងប្អូនត្រូវយល់ពាក្យថា totalitarian ណាវាតលតែសហរដ្ឋអាមេរិក ដាក់គណៈបពាជាជនជា totalitarian political organization តាល់តែដាក់សិនបានអាបានសមាជិកភាពនឹងវាคลายទៅជាសមាជិកនៃ totalitarian political organization ស្ដាប់ឲ្យបានណាបើគេចោទតែគណៈបពាជាជននេះជា communist វាតល់តែច្បាប់សហរដ្ឋអាមេរិកនយោបាយសហរដ្ឋអាមេរិកប្រកាសថាជាបក ommunist បន្តមកទៀត totalitarian ប្រតែថាផ្ដាច់ការមិនមែនសតិអារម្មណ៍បងប្អូនគិតថាផ្ដាច់ការនឹងផ្ដាច់ការទេវាទាល់តែនីតិវិធីបង្ហាញឲ្យច្បាស់គឺនយោបាយសហរដ្ឋអាមេរិកប្រកាសថា CPP នេះជា total libertarian party បើសហរដ្ឋអាមេរិកអត់មានច្បាប់ប្រកាសថាជា total libertarian party ទេអ្នកកាន់សមាជិកបានសមាជិកគណៈប្រជាជនអត់មានទោះទេដល់ពេលនេះអានឹង ស្ដាប់តរណៃខ្ញុំសួរមួយមួយឥឡូវសុំឆ្លើយខ្ញុំសិនយល់តរណមិនតរវាទឹកវាជាអង្គច្បាប់មិនមិនមាត់ទូរយោសនឹងចំពោះប្រទេសជាតិនឹងមាត់ដែលបំផិត២0ដែល50ដល់អសាមរងស៊ីនឹងវាខ្លាយជាច្បាប់ទេវាជាអង្គច្បាប់វាជាខ្លឹមសារច្បាប់វាជាតួច្បាប់នឹងអនុភាពនៃច្បាប់នឹងការអនុវត្តនៃច្បាប់ខ្ញុំអត់និយាយ អឺប្រព័ន្ធយលេះបើចោតថាជាកុម្មុនីសវាតល់តាសេបបេហ្នឹងនៅសរអាមេរិកគេដាក់ថាជាបកកុម្មុនីសបើវាជា totalitarian វាតល់តាសហរដ្ឋអាមេរិកហ្នឹងមានច្បាប់ចាញ់អញ្ចឹងណាមានច្បាប់ចាញ់អញ្ចឹងខ្ញុំកាលឲ្យមើលសុភមួយចំនួនដែរគាត់ណែខ្ញុំប្រាប្រាស់ ដ <lad> ែលខ្ញុំប្រើប្រាស់ជួយខ្មែរដើម្បីធ្វើអន្តោប្រវេសន៍ហើយនឹងជួយខ្មែរដែលមកជ្រកកោននៅស្រុកអាមេរិកដែលលងងឬក៏ក្រីក្រឬក៏ចាស់ចរាហើយសុំចូលការការកាតនៅអាមេរិកចូលជីវិតចូលអីនេះនេះខ្ញុំខានបើមើលយូរហើយប៉ុន្តែខ្ញុំខ្ញុំខ្ញុំតែងតែជួយខ្មែរយើង អញ្ចឹងនេះគឺជាសភុដែលបោះពំផ្សាយバイ no law law for all អូខេដូច្នេះនេះគឺជារបៀបដែលយើងឈរក្តីនៅក្នុងតឡាកាណាទោះបីយើងប្រើមេធាវីក៏ដោយក៏យើងចេះច្បាប់ដែរបន្តបន្តទៀតដូច្នេះសភុនេះ no law ដែលតាកតងអំពីការសុំតិតថាការនាំគូតណ្ដឹងឬក៏នាំប្រពន្ធឬប្តីដែលនៅកម្ពុជា ឬនៅបរទេសមកចូលអាមេរិកណា فьяance and marriage visas ណ yeah. ា a couple's guide to US immigration got the visa and green card deal with government official prove your marriage is real ណាខ្ញុំខ្ញុំ you know I help uh, people in uh, low income community understand uh, immigration procedure នេះគឺជាសិភៅតកតងនឹង ការដោះស្រាយអន្តោប្រវេសខ្ញុំមានសភៅច្រើនហើយខ្ញុំអនុវត្តកិច្ចការអស់នឹងរាប់ឆ្នាំតាំងពី93 94មកហើយ30ឆ្នាំខ្ញុំខ្ញុំខ្ញុំលែងមើលហើយប៉ុន្តែច្បាប់តោះបើស្អីក៏ដោយវាជាច្បាប់វាទាល់តែមានអង្គច្បាប់ជាក់លាក់វាមានក្រុមផ្សារច្បាប់ជាក់លាក់វាមាននិតិប័ត្រវាច្បាស់លាក់ច្បាប់ច្បាស់លាស់ហើយវាមាន restriction ដែលហាម លើកវាទៅជាទោះបើវាអត់ហាមទេអត់មានទោះទេមិនមែនបកស្រាយកាច់តំពាំងខ្មាំងស ਾਇ តិកិច្ចដោយអសង្រាមរងស៊ីនិងអង្គការទូរិយោចម្ពោះជាតិវាបំផិតប្រភ័យប្រជាជនខ្មែរទេអញ្ចឹងយល់លេងយល់ករណីពីរហ្នឹងណាបើបងប្អូនជាសញ្ជាតិអាមេរិកកាំងដើមកំណើតខ្មែរហើយមានបានសមាជិកភាព CVP អត់មានដកសញ្ជាតិទេណាអត់មានដកសញ្ជាតិទេហើយបើក្លាច់ តាមមាត់ដ៏អាក្រក់របស់អាសាមរង្ស៊ីដែលនិយាយថាកណបកប្រជាជនហ្នឹង totalitarian វាទាល់តែច្បាប់អាមេរិកកំណត់ថាអង្គការប៉ CCP ហ្នឹងជា totalitarian អូខេឥឡូវកលក្ខទី3យល់ទេណាបងប្អូនយល់ទេណាកលក្ខទី3ប្រទះថាអង្គការ CCP ហ្នឹងតាំងពី92មកអាមេរិកទទួលស្គាល់ថាជាអង្គការនយោបាយមិនមែនកុំមិញ ហើយក៏មិនដែលហៅថាវាជា totalitarian អឺ파ទីដែរសារតាមានច្បាប់មួយចាញ់ស្អែកចាញ់ស្អែកស្អែកថ្ងៃទី27មានច្បាប់មួយចាញ់ស្អែកណាមានច្បាប់មួយចាញ់ស្អែកថ្ងៃទី27មានច្បាប់នឹងចាញ់ចាញ់ស្អែកចាញ់ស្អែកមកប្រកាសថា CPP នឹងជាបកគុំនេះដាក់ សម្គាល់អញ្ចឹងដាក់ស្លាកអញ្ចឹងឬក៏ប៉ CVP នឹងជា total literian បុគ្គលដែលជាខ្មែរកាន់សញ្ជាតិអាមេរិកាំងដែលមានបានសមាជិកភាពនឹងខុសទេអត់ខុសទេអត់ខុសទេពីប្រោះច្បាប់ដែលបង្កើតអត់មានរេសអត់មានបកក្រៅទៅទៅគ្រប់ក្រងអំពីអតីតកាលវិញគ្រាន់តែបងប្អូនឈប់ បន្តសមាជិកភាពជាសមាជិករបស់គណៈបពាជាជនតើបងប្អូនអត់មានទោសទេដាក់ឲ្យតរណាយល់នេះចំណុចហ្នឹងពោះច្បាប់ហ្នឹងវាទៅតាមតែប្រកាសស្អាតថ្ងៃទី27បងប្អូនខ្ល้ายទៅជាសមាជិករបស់គណៈបពាជាជនហ្នឹងក្រៅ92ហើយនៅក្នុងរវាងពី92មក2001ថ្ងៃទី26បើបងប្អូនកាន់បានសមាជិកហ្នឹងឯងគេចោតបងប្អូនបងប្អូនថាកាលបងប្អូនកាន់បានសមាជិកហ្នឹង គឺអត់មានបកនឹងវាអត់មានអញ្ចឹងអញ្ចឹងបងប្អូនជាពលរដ្ឋអាមេរិកក៏រုပ်តាមច្បាប់ថ្មីរបស់អាមេរិកអត់មានសមាជិកភាពទៀតទេចំណែកអាអង្គការនយោបាយទុច្ចរិតដឹកនាំដោយអសាមរាស៊ីអត់មានមកធ្វើក្លៀងធ្វើផ្គរបានដោយកាច់តម្ពាំងខ្មាំងឆាយតកាច់ទេដល់ពេលនោះនេះវាអត់មានអាអាអាការបកក្រោយនៃច្បាប់នេះមិនមែនច្បាប់បង្កើតថ្ងៃទី27វាយកតោ អ្នកដែលបានធ្វើអ ਵਾਈ ថ្ងៃទី26ទេស្ដាប់តរនេះចំណុចនេះស្ដាប់តរនេះដាប់តរនេះចំណុចហ្នឹងវាអត់មានទេអាហ្នឹងកុំឲ្យជឿតាមខ្មែរកំហ ோம் ទី2ដែលវាមកបន្លាចយើងកាច់តម្ពាំងខ្មាំងស ай តិកិច្ចឲ្យយល់ឲ្យច្បាស់បន្តមកទៀតយល់ហើយយល់កលៈទី3ហ៎កលៈទី3ចំពោះអ្នកកាន់ Green Card អ្នកកាន់បានអចិន្ត្រៃយ៍នៅសហរដ្ឋអាមេរិកអតិហោថាបងប្អូនចូលមករស់នៅសហរដ្ឋអាមេរិកឆ្នាំ2000 2010ឆ្នាំ2010បងប្អូនបានទទួលបានអចិន្ត្រៃយ៍មួយឆ្នាំក្រោយមកឬ2ឆ្នាំក្រោយមក ណាដំបងបងប្អូនចូលមកបងប្អូនកាន់ស្លាកមួយគេហៅថាបាន I 94គេហៅ I 94នៅពេលដែលបងប្អូនកាន់ I 94ហ្នឹងបើរយៈពេល1ឆ្នាំបងប្អូនបានបានរសនៅអចិន្ត្រៃយ៍នៅសហរដ្ឋអាមេរិកដែលគេហៅថាបាន I អាសត5ចាំញុំចាំ I 55 គឺយើងហៅកាត់ហៅ Green Card ហ្នឹងស្រួលអញ្ចឹងកាលណាបងប្អូនខាងកាន់ Green Card ហ្នឹងបងប្អូនមានគេហៅកាលបរិឆេទលើ Green Card ហ្នឹងដូចតទៅបើបងប្អូនរៀបការជាមួយនឹងទីហ៊ានអាមេរិកាំងឬក៏អង្គភាពរដ្ឋាការអាមេរិកាំងណារៀបការជាមួយគេឲ្យបងប្អូនត្រូវការធានាដោយអាមេរិកាំងហ្នឹងរយៈពេល3ឆ្នាំបងប្អូនអាចសុំសញ្ជាតិបាន កាលបរិឆេទនៃបានអាយ55តែ3ឆ្នាំទេសុំចូលសញ្ជាតិបានអញ្ចឹងបើបងប្អូនចូលអាមេរិកឆ្នាំ2010ឲ្យបងប្អូនបានបានអជនត្រ័យភ្លាមបូក3ឆ្នាំវាមានន័យថាបងប្អូនរស់នៅក្នុងសហរដ្ឋអាមេរិកបាន3ឆ្នាំទើបសុំសញ្ជាតិអញ្ចឹង process នីតិវិធីនៃការសុំសញ្ជាតិធ្វើជាតនីកម្ម wait ថាមួយឆ្នាំចុះទាំងដាក់ពាក្យទាំងអីទាំងគេហៅអីមួយឆ្នាំអញ្ចឹងវាបូកទៅ4ឆ្នាំណាដល់ពេលបងប្អូនបានសញ្ជាតិហើយបើមិនណាជាសញ្ជាតិរបស់បងប្អូននឹងមាន probation មានលក្ខខណ្ឌ probation ហ្នឹងប្រែក្រមស្រូស្ដាប់មានលក្ខខណ្ឌគឺអត់ប្រែបងប្អូននេះប៉ុន្តែលក្ខខណ្ឌມັນហួស5ឆ្នាំនេះអញ្ចឹងយក4ឆ្នាំបូក5ឆ្នាំវា9ឆ្នាំ នៅក្នុងទេរវិលី9ឆ្នាំបើបងប្អូនបានធ្វើអអ្វីខុសខុសក្នុងសក្តីសច្ចាប្រណិធានឬក៏តម្រងដែលបងប្អូនចោះអាចគេហៅបងប្អូនឡើងតលាការតថាកាត់សក្តីបើកាត់សក្តីឃើញថាបងប្អូនកុហកភូតគេគេដ៏សេចក្តីបានតែករណីនឹងតូចណាស់ករណីនឹងកើតឡើងតែចបំផុត លើកឡើងតែបងប្អូនជួលតាហានអាមេរិកាំងឲ្យការបងប្អូនមកឲ្យលុយគេហើយអត់ដេញនៅជាមួយគ្នាបើអត់ដេញនៅជាមួយគ្នាទេអត់មាន40សន្តិវៈអីពីប្រុសជាងជួលគេមកឲ្យរៀបការញោមយើងមកអានឹងទើបគេដកសញ្ជាតិយើងឲ្យគេឲ្យយើងចាក់ចែងទៅស្រុកយើងវិញអត់ដាក់គុកទេតែករណីនឹងមានតិចណាស់មានតិចណាស់អានឹង ករណីហ្នឹងមិនមែនដកសេចក្តីដោយអីទេដកសេចក្តីដោយ marriage fraud គឺការខកខិតបង្កើតអភិភិភៈខ្លាំងបន្លំយល់ទេចັ້ງ9ឆ្នាំ4ឆ្នាំនៅក្នុង process បូកនឹង5ឆ្នាំពេលកានសេចក្តីក្នុង Theravada 9ឆ្នាំបើបងប្អូនធ្វើកិច្ចការអីខុសហើយគេឃើញថាបងប្អូន commit អា marriage fraud គេដកសេចក្តីបានហើយឲ្យបងប្អូនទៅស្រော့វិញអត់ដាក់គុកទេ យល់ទេចំណុចហ្នឹងយល់នៅយល់ទេយល់យល់ចំណុចហ្នឹងទេអាហ្នឹង9ឆ្នាំ4ឆ្នាំនៅក្នុងនីតិដំណើរការ5ឆ្នាំនៅក្នុងលក្ខខណ្ឌនៃចិញ្ចៀតដែលគេជួនកាលអត់ប្រាប់យើងទេប៉ិនយើងមាន probation ហ្នឹងបងប្អូនណាចុះបើសិនជាបងប្អូនកាន់សិញ្ជាតិបានហើយរស់នៅសពអាមេរិកឈានចូលដល់ឆ្នាំទី10ហើយគេខាគេ តែឆ្នាំទី10គេឈប់តែគេឈប់តាមដានដែរគេឈប់តាមដានដែរបងប្អូនចង់តិញឈ្មោះគេមកអីក៏គេឈប់តាមដានដែរព្រោះគេចាប់ទុកថាបុគ្គលទាំងឡាយនេះទោះបីបានប្រព្រឹត្តនៅភូមិខុសស្គងក៏ដោយបុគ្គលទាំងឡាយនេះចូលមកនៅសហរដ្ឋអាមេរិកបានបង់ពន្ធឲ្យគេបាន10ឆ្នាំហើយក្នុងទេរវិលិ10ឆ្នាំมันបានប្រព្រឹត្តអំពើទុច្ចរិតអីទេអញ្ចឹងនៅក្នុងគុណធម៌នៃច្បាប់អាមេរិកបុគ្គលទាំងឡាយឯណា ដែលមកបំពេញការងារឲ្យរស់នៅក្នុងជីវិតរបស់ខ្លួននៅទឹកដីអាមេរិកបាន10ឆ្នាំហើយបានបងពុនជួនរត់រួមទាំងបងពុនលើការចាយវាយទាំង lain គេហៅ sales tax contribution រួមទាំងបងពុនការប្រាស់ប្រាស់សាងឡានឬភ្លើងឬទូរស័ព្ទគេមិនបានដកពុនពីយើងចំពោះទេប៉ុន្តែយើងបងពុនឲ្យគេគេចាត់ទុកដល់បុគ្គលទាំង lain នោះជាបុគ្គលមានប្រយោជន៍ចំពោះសហរដ្ឋអាមេរិក ជា product taste person to the United States of America economy therefore គេអត់រត់យកតោះទេច្បាប់គេមានគុណធម៌ស្ដាប់តរនេះចំណុចហ្នឹងសំសួរសិនស្ដាប់តរទេណាណាស្ដាប់ស្ដាប់តរទេបងប្អូនស្ដាប់តរការបកស្រាយកិលិះអាកលៈទី4ហ្នឹងទេ អញ្ចឹងណាអ ó ឥឡូវវិលតទៅវិញទៀតបងប្អូនចូលមកសហរដ្ឋអាមេរិកកាន់បានអាយ94បានមួយឆ្នាំបងប្អូនកែទទួលសិទ្ធបានកាន់បានអាយ55ជាជនអជនត្រ័យរស់នៅក្នុងសហរដ្ឋអាមេរិកប៉ុន្តែនៅក្នុងកាលបរិឆេទ5ឆ្នាំទៅបើចូលសញ្ជាតិបានអញ្ចឹងនៅពេលបងប្អូនចូលសញ្ជាតិហើយបងប្អូនរស់នៅក្នុងសហរដ្ឋអាមេរិក5ឆ្នាំជាជាអ្នកកាន់សញ្ជាតិអាមេរិក ណាហើយមិនតวนបានគ្រប់5ឆ្នាំទេជាតែបងប្អូនទៅកាន់បាន CPP បងប្អូនចូលសាជីតកាន់កាន់បាន I94 មួយឆ្នាំហើយប្តូរមកកាន់បាន I55 5ឆ្នាំវា6ឆ្នាំហើយចូលសាជីតបាន2ឆ្នាំអបមាណាវាទៅជា8ឆ្នាំណា បងប្អូនកម្ពុងតែនៅសហរដ្ឋអាមេរិកកញ្ញាជាតិអាមេរិកាំងបាន8ឆ្នាំចៃដន្យនេះចូលសមាជិក CPP តើបងប្អូនមានទោសដកសញ្ជាតិទេអត់ទេអត់មានទោសដកសញ្ជាតិទេពីព្រោះបើតាមសម្ដីអធិរាជចំពោះប្រទេសជាតិវាថាបងប្អូនកុហកសាជាប្រណិធានកុហកលើសាជាប្រណិធានមិនបានកុហកទេពីព្រោះសហរដ្ឋអាមេរិក ២ឆ្នាំ2010មកអត់ចាត់ទុកថា CPP ជាបកកុម្មុនីសទេអញ្ចឹងចម្លើយរបស់បងប្អូននៅលើទម្រង់ Form N400 អត់មានក្បត់ទេអត់មានអត់មានទេអ្នកណាដែលបោកប្រែតាមរបៀបកាច់តម្ពាំងខ្មាំងស ай តកិច្ចគឺជាមនុស្សប្រើនៅពុទ្ធប័ត្រកុម្មុនីសយកមកយកមកប្រឡាច់បងប្អូនអាមេរិកកាំងគេអត់បានប្រកាសថា CPP បកកុម្មុនីសណា ដរិញេះបងប្អូននៅក្នុងឆ្នាំបងប្អូន8ឆ្នាំហើយបូក2ឆ្នាំទៀតបងប្អូនថា5ឆ្នាំបូក1ឆ្នាំវា6ហើយបូកសន្តិទៀត2ឆ្នាំទៀតបងប្អូននៅសកអាមេរិក8ឆ្នាំហើយបងប្អូនទៅចូលគណៈប្រជាជនឯងមានបានគេចាត់បាននឹងបានយកមកដកសន្តិបងប្អូនដកបាននេះដកបាននេះពីព្រោះអាមេរិកក៏ដែរបានថាអា CCP ហ្នឹងវាជាគណៈ នយោបាយក៏មាននេះដែរស្ដាប់តរនេះកលក្ខទី6យល់នៅកលក្ខទី6ណាស្ដាប់តរនៅឥឡូវនិយាយពីរឿងអាដែលនេះទៀតបងប្អូនមកនៅអាមេរិកហ្នឹងហើយកម្មសិជាអាមេរិកយូរឆ្នាំហើយ 10 20ឆ្នាំហើយហើយបងប្អូនទៅមានអាបាន CPP ហ្នឹងគេដកសាជីវកម្មបានអត់ទេចុះបងប្អូនកាន់អាបាន CPP ហ្នឹងហើយបងប្អូនខົບខិតបង្កើតការញុះញង់ពំភិតពំភិតបំភៃខ្មែរនៅអាមេរិកដោយសារមិនចោះសំរងជាមួយ CPP បងប្អូនពំភិតបំភៃគេ ដោយពួកអង្គការនយោបាយទុច្ចរិតសំរាំងស៊ីដែលកំពុងបំផិតបំភ័យខ្ញុំនឹងអាចប្តឹងបានមានបញ្ហាប៉ុន្តែមិនមែនបញ្ហាដកសិទ្ធិទេដោយពួកអសំរាំងស៊ីដែលកំពុងបំផិតបំភ័យឲ្យធ្វើຕົកបោកម្នាញ់ខ្ញុំក្នុងក្រមឯកទេសឲ្យតើមកចិត្តខ្ញុំត្រូវហៅពួកខ្ញុំកំពុងខ្លាចផង អាត្មាចិត្តខ្ញុំគឺបានស៊ីផ្លែផ្កាហើយឲ្យខ្ញុំអត់ស៊ីផ្លែផ្កាជាមួយអ្នកអស់ហ្នឹងឯងខ្ញុំស៊ីផ្លែផ្កាជាមួយអារៀងស៊ីខាងលើអាហ្នឹងសេចក្តីប្រាំងស្ដាប់ឲ្យបានណាខ្ញុំអត់មានស៊ីផ្លែផ្កាជាមួយបងប្អូនដែលមកប្រ فن ប្រ័យខ្ញុំទេប៉ុន្តែបងប្អូនដែលពាក់កអាវត្រីអ៊ីដែលកាន់ផ្លាក់នៃអង្គការនយោបាយសហរាស៊ីឲ្យគំ្នប់បើមកបះពីគេហៅថា harming my safety គឺអង្គការនយោបាយសំរិទ្ធីទាំងមូលត្រូវទទួលខុសត្រូវនៅក្នុងគោលការណ៍ការពារខ្លួនខ្ញុំជាពលរដ្ឋនៃប្រទេសសេរីតាមបែបឆ្កែកខាំប៉ណ្ដងម្ចាស់អត់មានតេកតងនឹងកប៉ែកកប៉កអង្គរកប៉ុងអត់មានតែឆ្លោះប៉ាកាយឲ្យខាតទេណាបើហ៊ានដុតផ្ទះខ្ញុំអ្នកដែលដុតផ្ទះខ្ញុំគឺអង្គការនយោបាយដឹកនាំតែសំរិទ្ធី ប៉ូលីសចាប់បានអានោះជាសមាជិកគណៈបកសម្រងស៊ីនៅលើដីអាមេរិកក៏នៅតែសំរងស៊ីគឺជាអង្គការនយោបាយដែលមកដុតទៀនខ្ញុំมันមិនមែនកាច់តម្ពាំងខ្មាំងស ай តែកាច់ទេគឺតាមមជ្ឈបាយការពៀរខ្លួនឆ្កែខំប៉ណ្ដឹងម្ចាស់នៅក្នុងសង្គមរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យបងប្អូនយល់ចំណុចហ្នឹងទេ ដូចនេះអង្គើពំផិត20អង្គើកំរៀងកំហែងត្រូវបានចងក្រងជាឯកសារទុកណាអានឹងចឹងអានឹងគឺជាចំណុចបាទអឺរងខ្មែរសរសេរថាអាតានេះពូកែអឺអប្រុក ពកាយខ like ាង J ចំនួនលេខ1ប្រទេសកាន់របបកុម្មុយនីសដូចជាប្រទេសចិនវៀតណាមឬប្រទេសកាន់របបកុម្មុយនីសគ្មានសលលធរគ្មានវិន័យឬជនពិជនឬជនឬជនពេះស្ដាប់អត់បានទេចៅស្ដាប់អត់បានទេរងអើយសរសេរខ្មែរឲ្យច្បាស់បន្តិចតើស្ដាប់អត់បានទេឥឡូវហ្នឹងបើចាំឯងនិយាយថាប្រទេសកុម្មុយនីសប្រជាជនកុម្មុយនីសហ្នឹងវាអត់វាអត់មាន សលធរគ្ម you know ានវិន័យហើយចោះច័ន្ទរប់លានអ្នកចាញ់ចូលអាមេរិកហើយច័ន្ទរប់លានអ្នកអន្តរប្រទេសឬក៏មកសិក្សានៅសហរដ្ឋអាមេរិកហ្នឹងមិនគេអាមេរិកគេទទួលចាំអញ្ចឹងចៅឯងនិយាយនេះឬអាងពុជាណាចៅឯងនិយាយហ្នឹងវាជា racism ចាំនៅក្នុងអាមេរិកខាងចៅឯងកំពុងតែរំលោភសិទ្ធិសេរីភាពគេហើយចៅឯងកំពុងរើសអាងពុជា ហើយនឹងគេចំណុចខ ساوي ដែលខ្មែរយើងយួនវាវាយបានយួនវាជន់កកកខ្មែរយើងបានពីពលខ្មែរយើងប្រកាយមត់ចឹងណាក្មួយបើក្មួយឯងយល់ឃើញថាប្រជាជនរស់នៅក្នុងកុំមូនីសនឹងអត់មានលັດតិភាពនឹងคล้ายទៅជាប្រជាជនសេរីគឺថ្ងៃក្រោយក្មួយឯងនឹងអនតរាយអនតរាយដូចស្អីដោយសារមនុស្សពះចានគេទៅខាងកុំមូនីសយល់ទេអាមេរិកគេអត់មាននយោបាយចឹងទេគេសក់ថ្ងៃនឹងរៀងរាល់ថ្ងៃ30ទៅ50ម៉ឺនអ្នក ចੰដីគោគចាញ់ចូលប្រទេសអាមេរិកនិស្សិតរបស់ច័ន្ទកុម្មុនិសមករៀននៅសហរដ្ឋអាមេរិកជាង1000នាក់ចៅឯងកែកំណត់ចៅឯងតើมันមិនមែនថាមកពីកុម្មុនិសហ្នឹងកែខ្លួនមិនបានទេប៉ណ្ណោះចៅឯងជាមនុស្សរើសអើងពូជសាសន៍ជាមនុស្សជិះសំអប់ចៅឯងប្រកាន់អញ្ចឹងចៅឯងរស់នៅអាមេរិកយ៉ាប់ហើយបើចៅឯងកលេសទៅចៅឯងរលន់មកទាំងអាខ្មៅថោកទាបទេ បែកមាត់បោះកៅ។អូខេបើចៅឯងនិយាយថឹងអាមេរិកកង់សណាពួកហ្នឹងអឺមានចរិតអន់ណាចៅឯងបែកមាត់បោះគេ។អាហ្នឹងគឺជាការរំលងដែននៃសិទ្ធិសេរីភាពរបស់ចៅឯងណារង KH យល់ណាចៅកែខ្លួនកុំឆោតអញ្ចឹង។យល់ទេ?កុំឆោតអញ្ចឹងចៅ។មិនមែនចៅឯង បុករេវិន្ឆ័យទេចាឯងត្រូវគោរពសទ្ធិសេរីភាពរបស់គេផងដូចខ្ញុំអញ្ចឹងខ្ញុំអត់ដែលទៅថាចាប់ឯងអាក្រក់ទេជនដែលរស់នៅក្នុងសង្គមច្បាប់នីតិរដ្ឋប្រជាធិបតេយ្យគឺគោរពគ្នាទៅវិញទៅមកបើសណ្ឋាជាចាប់ឯងលឺសូខ្ញុំជេរអ្នកណាចាប់ឯងចង់ធ្វើសេចក្តីវិន្ឆ័យចាប់ឯងត្រូវដឹងហេតុ ចៅឯងអាចបុរេវេនិច្ឆ័យថាអូលឺសូកគេទេថាតានឹងមាត់កកអជេគេជេស្រីហ្នឹងចឹងដែរចៅឯងត្រូវដឹងហេតុថាតើការជេបច្ចោនឹងកើតពីចំណុចណាមកហើយមានមេធាងដើមតងយ៉ាងម៉េចនឹងចៅឯងជាមនុស្សល្អមនុស្សមានសុភៈវិនិច្ឆ័យផ្ទុយទៅវិញបើចៅឯងធ្វើបុរេវេនិច្ឆ័យចៅឯងខុសទេណាអរគុណណារងសរសេរខ្មែរឲ្យឲ្យល្អជាងនឹងសរសេរខ្មែរអត់ច្បាស់ បាទអញ្ចឹងណាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនអកលក្ខទី6ហ្នឹងយល់អកលក្ខហ្នឹងអូខេអញ្ចឹងបងប្អូនបងប្អូនត្រូវដឹងអំពី restriction នៅក្នុងនយោបាយអាមេរិកកាលណាគេដាក់លក្ខខណ្ឌលើប្រទេសយើងអាហ្នឹងត្រូវធ្វើតែយើងត្រូវអនុវត្តតាមច្បាប់លក្ខខណ្ឌហ្នឹងតែប្រហែលអត់មានទេ អារឿងសម្យោគការបកស្រាយកាច់តម្ប៉ាំងខ្មាំងស ਾਇ តកាច់គឺជាពុទ្ធបុតរបស់ផ្នែកក្រហមដើម្បីមកពំផិតបំភៃណាណាមកពំផិតបំភៃណាមកពំផិតបំភៃទេអំផិតបំភៃហើយការពំផិតបំភៃនេះវាជា psycho terrorism វាជាភេរវកម្មខាងចិត្តសាស្ត្រអង្គការនយោបាយនិងអសម្មរងស៊ីអតូរយុះក្នុងប្រទេសជាតិ3ចំនួនកំពុងតែធ្វើនៅអំពើភេរវកម្ម កណៃសតិរំលឺពលរដ្ឋអាមេរិកាំងដើមកំណើតខ្មែរណាអានឹងអញ្ចឹងណាអពមារហៅខ្ញុំទៅឆ្លើយខ្ញុំឆ្លើយអញ្ចឹងព្រោះខ្ញុំភ័យខ្លាចណាខ្ញុំភ័យខ្លាចណាអូខេខ្ញុំកំពុងភ័យខ្លាចពួកនឹងចង់ដុតផ្ទះខ្ញុំចង់បាញ់ខ្ញុំចោលចង់ឡានបើកឡានបុកខ្ញុំចង់ដកសេចក្តីខ្ញុំចង់បំផ្លាញ គេស្កស្ានរបស់ខ្ញុ yani ំខ្ញុំភ័យខ្ញុ <S -).S <-clears throat> ំភ័យអានឹងចឹងឥឡូវកលៈទី6ខ្ញុំបញ្យល់ហើយណាបន្តមកទៀតឥឡូវចូលកលៈទី7សប្ដងថ្ងៃនេះមានខ្មែរសញ្ជាតិអាមេរិករាប់ពាន់នាក់ដែលធ្វើការនៅក្នុងរដ្ឋាភិបាលខ្មែរជាតាហានជាបលិសជា PM ជាសន្តិសុខ ជាមន្ត្រីតាមជាន់តាមឋានៈរាប់ពាន់អ្នកដើមកំណើតខ្មែរកាន់សញ្ជាតិអាមេរិកាំងវិលទៅស្រុកខ្មែរវិញធ្វើការតើពួកហ្នឹងគេដកសញ្ជាតិទេអត់ផ្ទុយពីសម្ដីបន្លឺរបស់អាទូរយុទ្ធចំពោះប្រទេសជាតិ៣ជំនាន់ដឹកនាំអង្គការនយោបាយឈ្មោះសំរងស៊ីដែលជះសម្អប់នឹងរឿងអើងពុចាស់បំផិតបំភ័យទន្ទុកបោកម្នាញ់សន្តិអារម្មណ៍របស់ប្រជាជន គឺបងប្អូនខ្មែរដែលកាន់សញ្ជាតិអាមេរិកកាំងដើមកំណើតខ្មែររាប់ពាន់នាក់ដែលធ្វើការនៅក្នុងរដ្ឋាភិបាលនៃឋានានុក្រមក្របខ័ណ្ឌរដ្ឋាភិបាលនៃប្រទេសកម្ពុជាសពថ្ងៃគ្មានទោសដកសញ្ជាតិទេអត់មានទេអត់មានទោសទេព្រោះអវ័យព្រោះលក្ខ័ណ្ឌទី1ស្ថានទូតរវាងប្រទេសទាំងពីរក្នុងចំណងមេត្រីភាពការទូតមានទី2បងប្អូន ដែលទៅធ្វើការបម្រើសេវាកម្មក្នុងរាជការខ្មែរបងប្អូនជាបុគ្គលិករដ្ឋដែលអាមេរិកាំងអត់លើកលែងអត់មានប្រកណ្ឌទេណាតួបីឋានៈរដ្ឋមន្ត្រីក៏ដោយនឹងខ្ញុំសុំជំនៀតសំណួរសួរទៀតថាតើនៅពេលណាដែលមានដែលមានបញ្ហាដែលមានបញ្ហាអាចដកចេញជាតិឧទាហរណ៍ថាបងប្អូនបងប្អូនធ្វើជា កងតបនៅក្នុងអង្គភាពមួយដែលអង្គភាពនោះណាដែលអង្គភាពនោះគឺជាអង្គភាពដែលអាមេរិកាំងចាត់ទុកថាជាអង្គភាពដែលកាប់សំឡាប់ប្រជាជនដែលកាប់សំឡាប់ប្រជាជនហើយបងប្អូនមិនមែនជាសមាជិកនៃអង្គភាពបដិវត្តន៍នឹងទេបងប្អូនបងប្អូនជាកូនតាហានទេ មានជាមេបញ្ជាការទទួលបេសកកម្មខាងកាប់សំឡាប់ទេគេដាក់មេបញ្ជាការឈ្មោះកកកខងក្នុងបញ្ជីខ្មៅដោយអំពើកាប់សំឡាប់តើបងប្អូននៅក្នុងអង្គភាពហ្នឹងជាប់ទោសបាត់សេចក្តីទេអត់ទេអត់បាត់សេចក្តីទេគ្រាន់តែបងប្អូនដឹងថាបើអង្គភាពហ្នឹងគេចាត់ទុកថាជាអង្គភាពនៅក្នុងបញ្ជីខ្មៅបងប្អូនលែលែងចាញ់ទៅព្រួយដែរអត់មានណាដកសេចក្តីបងប្អូនទេ ដាប់តរនកលៈនឹងដាប់តរននេះផ្ទុយទៅវិញបងប្អូនជាមេបញ្ជាការហើយបានដឹកនាំកងកម្លាំងប្រដាប់អាវុធទៅបាញ់ប្រជាជនស្លូតត្រង់ចៅហើយអាមេរិកគេដាក់បងប្អូននៅក្នុងបញ្ជីខ្មៅអានឹងក៏អត់បាត់បងសេចក្តីដែរពេលព្រោះបងប្អូនអត់ដែលបានសំឡាប់អាមេរិកទេគឺសំឡាប់ខ្មែរនេះឯងបងប្អូនចូលទៅក្នុង Global Magnitsky Act បងប្អូនត្រូវជាប់ទោសបង្កអត្រពសម្បត្តិហើយនៅពេលដែលបងប្អូនជាជនជាតិជាសញ្ជាតិអមេរិកဝင်មកស្រុកវិញត្រូវឡើងឆ្លើយនឹងក្តីផ្សេងផ្សេងມັນបាត់បងសញ្ជាតិទេពេលត្រូវឆ្លើយពេលពួកបងប្អូនអាចជាប់ទោសអំពីបាត់ប្រព្រឹត្តនៅឯអង្គើខូខើលើមនុស្សជាតិគេហៅថា The Crimes Against Humanity ដែលអត់បាត់សញ្ជាតិទេពេលបងប្អូនត្រូវគេចោទប្រកាន់ហើយបើ លាការកាត់ទូរស័ព្ទដល់បងប្អូនខុសបងប្អូនជាប់គុកនៅអាមេរិកបាទបរិយាឈាមតិចទៀតវាមានកលក្ខអញ្ចឹងមិនមែនចេះតែមូលកាត់គ្នាបានទេមួយអនលើខ្មែរគេថាអនលើក៏បានកលក្ខក៏បានណាវាខុសគ្នាយល់ទេយល់ចំណុចហ្នឹងទេយល់ទេឥឡូវខ្ញុំតតទៀតអាកលក្ខទី7ហ្នឹងនៅមានច្រើនទៀតយល់ទេបងប្អូនជាមេបញ្ជាការ នៃកងកម្លាំងប្រដាប់អาวុធមួយហើយបានតើបាញ់សំឡាប់ប្រជាជនខ្មែរអាមេរិកាំងថាបងប្អូនបាន committed human right violation and brutality ហើយដាក់បងប្អូននៅក្នុង global menitsky act បញ្ជីខ្មៅហើយបងប្អូនកាន់សេចក្តីបងប្អូនចូលអាមេរិកគេអូកក្រោមតឡាការបើឃើញថាបងប្អូនខុសបងប្អូនជាប់គុកជាប់គុកបាតមនុស្សជាតិដោយប្រេយផ្សាយ គេអត់ដកសេចក្តីទេបើជាប់គុក10ឆ្នាំ10ឆ្នាំ20ឆ្នាំ20ចាញ់យកវិញសេចក្តីមានលដដែលពីព្រោះមិនមែនទោសក្បត់ជាតិអញ្ចឹងកុំជឿអសរង្សីមូលបង្កាច់បំផិត20ណាវាមិនមែនកាច់តម្ពាំងខ្មាំងឆាយតែកាច់ទេស្ដាប់ឲ្យទៀនណាអូខេឧទាហរណ៍បងប្អូនជាអ្នកកាន់សេចក្តីអាមេរិកកាឧទាហរណ៍ដូចថៃសិទ្ធានសុនច័ន្ទថុលអឺប៉ាន់សោសាក់ នឹងអស់លោកដតៃដែលសត្វតាជាសមាជិករដ្ឋាភិបាលជាន់ខ្ពស់ណាឧទាហរណ៍តសុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណៈការណាគេអាចធ្វើຕົកសុនចាន់ថុលបានបើអាមេរិកកាំងចង់រំខានលោកហ៊ុនសែនដោយដោយចោទថាសុនចាន់ថុលត្រូវដាក់ចូលក្នុងបញ្ជី Global Menetski អាកពីបាត់លួចកេងប្រវញ្ញលុយនៅក្នុងក្រសួងសាធារណការតែគេអត់ដកសេចក្តីស្ុនចាន់ថុលទេគឺស្ុនចាន់ថុលបានជាប់ក្នុងបញ្ជីខ្មៅបាទស្ុនចាន់ថុលចောင်းដោះស្រាយស្ុនចាន់ថុលមកអាមេរិកហើយឆ្លើយថាខ្ញុំខ្ញុំបានលួចអីអីខ្ញុំមានប៉ុស្តាំងតាណានតណៃណា ប <Ses> ាទសន្ធិចងតវ៉ាក្តីសុនចាន់ថលឡើងមកបង្ហាញខ្លួនអាហ្នឹងបើចងតវ៉ាក្តីលើអឺតោសដែល Treasury របស់សហរដ្ឋអាមេរិកដាក់សុនចាន់ថលនៅក្នុង Global Munitsky Act គឺការបង្កកទ្រព្យសម្បត្តិជាដើមលាក់នឹងលាក់អាហ្នឹងបើចង់តែឲ្យបាត់សញ្ជាតិអត់បានទេអូខេដូចគ្នាទៅលើម न्त्री ផៃស៊ីផានឬក៏ម न्त्री ប៉ាន់សូសាអត់ចឹងទេ ណាតែលោកសុនចន្ទថុលលោកប៉ាន់សូរិស័កឬក៏លោកផៃសិផានណាបើផៃសិផានវិញគាត់ជាណែនាំពេររដ្ឋឲ្យបាល់ដែររកតលុយចាយមិនបានផងណាគាត់បាទអាមេរិកកាំងគេដាក់គាត់នៅក្នុងបញ្ជីខ្មៅ Global <small> Magnitsky Act ជារឿងមួយដែលគួរឲ្យចងសើចអញ្ចឹងផៃសិផានក៏គ្មានបញ្ហាអីទេណាគេអាចធ្វើຕົកសុនចន្ទថុល គេអាចធ្វើទុកប៉ាន់សរស័កបានដោយគោលដៅគេគៀបល ኹ នសែនគេហើកាត់ស្មៅក្រោមជើងប៉ុន្តែក៏អស់លោកអស់នឹងអត់បាត់បងសេចក្តីដែរណាអូខេសោបញ្ញាសរសេរថាអសោកអាយនិយាយថ្ងៃនេះដូចសភាពម្ល៉េះធ្វើយ៉ាងណាកុំអោយគេបញ្ជូនមកខ្មែរវិញវើយអញគ្មានដីឲ្យនៅទេនៅតែខ្លួនអញគ្មានផ្ទះនៅផងអញខ្មាស់គេណាស់អើយ មិន uhm ចាំបាច់ខ្មាស់គេបើស្រុកខ្មែរនឹងជាដីកំណើតខ្ញុំហ៎ហើយបញ្ញាឯងអត់មានដីនៅទេនឹងចាំខ្ញុំមកស្រុកខ្មែរខ្ញុំខ្ញុំទិញដីមួយកន្លែងតូចមួយសង់ផ្ទ ோம் ខ្ញុំជួលឲ្យបញ្ញាឯងចងរឹងមិនដែរអូខេពីព្រោះខ្ញុំមិនជាអ្នកទៅសង់វិមាននៅស្រុកខ្មែរទេបើមកអមស្រុកខ្មែរវិញ អូខេហើយចំណែកខ្ញុំបើសិនគេដកសេចក្តីថាឲ្យវិលមកសរុបខ្មែរវិញក៏មិនមានអីដែលត្រូវឲ្យបញ្ញាឯងខ្មាស់ទេដែលបញ្ញាឯងត្រូវខ្មាស់ហ្នឹងគឺសក្តីលងងខ្លៅរបស់បញ្ញាឯងទេដោយក្មេងម្នាក់ដែលមើលឃើញតាម Facebook ក៏ចង់ដាល់ប៉ូលីសខ្មែរណានៅអាមេរិកណាអត់មានចាំបាច់អង្គភាពဌនាលើប៉ូលីសហ្នឹងចាញ់ការណែនាំមកទេខ្នោះបាត់ខ្នោះបាត់ ប៉ុន្តែដោយសារអីដោយសារអាក្មេងឆ្លើយហ្នឹងវាដឹងថាប៉លិសកប៉ិចកប៉ុកគ្នាអត់ហ៊ានគ្នាខ្លាចមិនដឹងថាធ្វើមិនអាចតាមកាប់ណាស់គ្រាន់តែងារដៃប៉ុណ្ណឹងប៉លិសទាំងអស់នឹងត្រូវចាប់បោកច្របាប់អាក្មេងឆ្លើយហ្នឹងឲ្យវាយខ្នោះអត់មានខោទេណានៅសោកអាមេរិកខ្ញុំប្រាប់ទៅបែកភ្នែកអានេះគុកអត់មានថ្ងៃចាញ់ទេអញ្ចឹងអ្វីដែលខ្ញុំព្រួយបារម្ភណាសូបញ្ញា ណាខ្ញុំនឹងជួលដើមឈើខ្ញុំឬដៃម្ដំនៅក្បែរផ្ទះខ្ញុំឲ្យបញ្ញាឯងអឺជាងរឹងបើអត់មានដីនៅណារឿងដែលបញ្ញាឯងត្រូវខ្មាស់គឺសេចក្តីលងងខ្លៅរបស់ក្មួយឯងណាដែលត្រូវតខំប្រឹងប្រែងឡើងពីព្រោះស្រុកខ្មែរសពថ្ងៃគេរក់ស៊ីមានបានទៅជាក់ទៅចុំដោយទឹកអបកំពង់ខ្ចីចុះហេតុដោយមិនដាច់បានជាក្មួយឯងយផពមែន អូតកន្លែងចောင်းរឹងមិនបានខ្ញុំមិនណាត់គ្មួយឯងណាគ្មួយណាអរគុណណាបាទអហេនដេវីតវាអាស្រ័យទៅលើខ្មែរនៅអាមេរិកបើគាត់ good morning ខ yeah? ាងនេះបើសាននេះគាត់ភិតភ័យដូចខ្ញុំគាត់ត្រូវការពេលខ្លួនតែប៉ុណ្្នឹងខ្ញុំអត់មានតែចាំបាច់ប្រាប់គាត់អីទេអានេះ ស também... <S Programs> េចក្ដីកត់បាទអានេះអញ្ចឹងណារងរងខេអេសរសេរថាមនុស្សទុច្ចរិតគួរតែដកចេញជាតិចាញ់ពីប្រទេសដែលកាន់របបបជាតไต y កុំឲ្យអានឹងទាសនារបស់ក្រុមឯងដោយសារក្រុមឯងមានចិត្តសម្អប់ខ្ញុំអត់គិតដូចក្រុមទេណារងខ្ញុំគិតថាមនុស្សទុច្ចរិត ខ្ញុំត្រូវការពីឯខ្លួនខ្ញុំខ្ញុំដូចអសសម្រងស៊ីដែលជាមនុស្សទុច្ចរិតណាជាមនុស្សទុច្ចរិតមករំខានខ្ញុំខ្ញុំការពីឯខ្លួនខ្ញុំខ្ញុំអត់ធ្វើបុរេវេនិច្ឆ័យលើជនទុច្ចរិតទេបើខ្មួយឯងដើរតាមផ្លូវឱ្យខ្មួយឯងប្រាប់ចៅថាចៅគួរតែជាប់គុកវាវាយក្បាលខ្មួយឯងងោកវាវាយក្បាលខ្មួយឯងហ្នឹងវាចៅនឹងវាវាយក្បាលខ្មួយឯងយល់ទេដូច្នេះខ្មួយឯងមិន ទី1ក្មួយតែយល់ក្មួយអត់មានអំណាចទៅធ្វើបុរេវេនិច្ឆ័យទី2ក្មួយអត់មានអំណាចបង្កើតវាបានដូចជារឿងដកសញ្ជាតិក្មួយអត់មានអំណាចពិភពលោកនេះមិនមែនពោពេញតែដោយអវ័យក្មួយចូលចិត្តទេតែបើក្មួយដើរនិយាយប្រាប់គេក្មួយបានបែកក្បាលបើក្មួយដើរនិយាយប្រាប់គេថាឲ្យតើឃើញអាចារ្យរត់ពុនគ្រឿងញៀនឬលក់អាភៀនឬលក់ຢាបានៅស្រុកខ្មែរគួរណាស់តែជាប់កុក អាអ្នកលោកគ្រឿងញៀនថ្ងៃណាមួយសំពងក្បាលក្មួយក្មួយនិងអន្តរាយពីប្រុសក្មួយប្រៀបគេពីចិត្តរបស់ក្មួយខ្ញុំស្អប់ក្មួយទុកក្នុងចិត្តដើម្បីពិចារណាតែក្មួយជាមនុស្សម្នាក់អត់អត់ទេឆោតណាស់ក្មួយឯងប្រៀបគេថាក្មួយឯងអត់ចូលចិត្តអានេះក្មួយឯងចូលចិត្តក្មួយឯងដឹងទេការចូលចិត្តនៅក្នុងនៅក្នុងជីវិតជាមនុស្សវាលំបាកនិងបំពេញចិត្តណាស់ណាក្មួយរងអរគុណក្មួយណា ណាมันបាច់ក្មួយគមត្រួតអាមេរិកឲកដកសេចក្តីខ្ញុំទេអាមេរិកมันដកសេចក្តីខ្ញុំឯប្រុសខ្ញុំអត់មានកំហុសអ្វីដែលក្មួយគិតថាខ្ញុំខុសគឺជាបុរេវេនិច្ឆ័យនៃចិត្តរបស់ក្មួយដែលគ្មានផោះតាអីទាំងអស់នៅតាមអង្គច្បាប់ក្មួយគ្មានផោះតាំងខ្ញុំគ្មានទៅក្មួយមិនមែនជាមាត់ទេវតាមិនមែនថាអូគមត្រួតប្រទេសហ្នឹងមនុស្សនៅក្នុងប្រទេសហ្នឹងដែលក្មួយអប់ចូលចិត្ត មួយថាគេខុសគេបាត់សញ្ជាតិទេណាក្មួយសម្លាញ់ញាក់ឡើងនេះគឺជាសក្តីឆោតលងងរបស់ក្មួយអូខេអញ្ចឹងនៅក្នុងកលៈទី7ហ្នឹងខ្ញុំនិយាយណាហានិភ័យដែលអាចកើតឡើងលើមនុស្សដោយជាសុនយ៉ាងថលប៉ាន់សូសៈអីហ្នឹងគឺនៅពេលដែលកម្ដៅនយោបាយវាអាចឈានទៅដល់នឹង ជារដ្ឋអាមេរិកកាត់ស្មៅក្រោមជើងលោកហ៊ុនសែនដោយប្រើវិធីហ្នឹងអាហ្នឹងគេហៅថាចងកឆ្កែកំឡាច់ម្ចាស់តែអបមាទទេអបមាទថារឿងហ្នឹងវាអាក្រក់ដល់ប៉ុណ្ណឹងលោកប៉ាន់សូរិស័កលោកសុនចន្ទថុលឬក៏លោកផៃសិផានឬអស់លោកដតេតេត្រូវបានបញ្ចូលទៅក្នុង Global Manetsky App ក៏ហ៊ុនសែនអត់អត់លក្ខិតតែបន្តិច ព <inaudible> ីបពហ៊ុន <Aristotle> ស <ego> ែន <led> មានស្មៅក្រោមជើងនឹងរອບលៀនអេតាបើកាត់ស្មៅសុនចន្ទុលចាញ់កាត់ស្មៅប៉ាន់សូរិស័កចាញ់កាត់ស្មៅផៃជ័យផានចាញ់លោកហ៊ុនសែនដាំស្មៅមានស្មៅថ្មីមកជំនួសអញ្ចឹងបើខ្ញុំជួបអាមេរិកកាំងវិញខ្ញុំប្រាប់ថាຕົកឲ្យបកុលដោយសុនចន្ទុលដោយប៉ាន់សូរិស័កដោយអីហ្នឹងធ្វើការជាមួយរដ្ឋាភិបាលកម្ពុជាមានប្រយោជន៍ចំពោះអាមេរិកកាំងជាងប្រយោជន៍យ៉ាងម៉េច ពីព្រោះសម្ប័យតែកូនប្រុសរបស់លោកហ៊ុនសែនក៏អាមេរិកកាំងអនុញ្ញាតឲ្យមករៀននៅបណ្ឌិតសភាយោធាគឺក្មួយហ៊ុនម៉ាណែតដោយសារអីបានជា